វត្តអង្គដ ᱟ ររកទៅដេនីខ្វាន់ពែកគ្រឿងអលង្ការច្រែកខ្លួនប្តីថាប់មួយសើតរួចពូលពីថាកែសង្កេតឃើញថាចាប់តាំងពីមានដំណឹងហើយធ្វើការសម្រាលប្រកបដោយសវត្ថិភាពការិយាល័យថ្ងៃទី8ខែសីហាឆ្នាំ2022កន្លងទៅនេះជីវិតស្នេហ៍អាអ្នកនាងដេនីខ្វាន់ចាប់ផ្ដើមស្របបំប្រុងឡើងក្រោយពីមានបញ្ហាបន្តិចបន្តួចពេលចាប់ផ្ដើមដំងនោះ ជាចេះស្ដាយក្រោយត្រូវគ្នាវិញនោះចឹកលែងបានមើលថ່າຍអ្នកនាងដេនីខ្វាន់ដូចព្រះនាងអញ្ចឹងតាំងពីមុនពេលសម្រាលចារហូតដល់សម្រាលហើយនោះជាមួយនឹងអារម្មណ៍សុបាយរីករាយកាយលែងពេលខ្លាយជាឧបុករបស់គេចំពោះកូនស្រីខ្លួនវិញកូនចឹកលែងចាំមើលថ່າຍបានអញ្ចឹងល្អដូចគ្នារហូតដេនីខ្វាន់ធ្លាប់ពោលពាក្យសរសើរថាប៉ាថៃកូនបានល្អណាស់ បានតាមពីលឿននេះពួកគេទាំងពីរអ្នកតែងតែបង្ហាញភាពឯមល្ហែមជាមួយគ្នាឥតដាច់ធ្វើឲ្យអ្នកគាំទ្រឃើញហើយពិតជាសប្បាយចិត្តជំនួសពួកគេជាខ្លាំងចា៎ໄວ e ដឹកកាន់តែពិសេសទៀតនោះនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2022នេះចា៎ចឹកលេងបានសរសេរចា៎សរសើរសํานักរបស់ខ្លួនឯងចា៎គឺសរសើរសํานักរបស់ខ្លួនឯងដែលបានភារកិច្ចល្អបែបនេះ ហើយសន្យាថាទូមានរឿងអ្វីកាត់ឡើងថ្ងៃអនាគតក៏រုပ်លោកនៅតែកម្ដោរប៉ារិជាអស់មួយជីវិតផងដែរបងហាប់ជាប់ជាមួយរូបថតថាប៉ារិជាដែលពាក់គ្រឿងអលង្ការច្រိတ်ខ្លួននោះចឹកលែងចាប់បានពួតពេដូចនេះថាបងមានអារម្មណ៍ថាខ្លួនឯងមានសំនៀងណាស់ដែលបានស្រឡាញ់អូនហើយបងនឹងប្រើសំនៀងមួយដែលបងមានធ្វើអ្វីៗដើម្បីអូនតាមលទ្ធភាព ដែលអាចធ្វើបានរហូតដល់ពេលវេលាមួយដែលបងអោះចា៎ឲ្យបងក៏គ្មានថ្ងៃនឹងសោកស្ដាយដែរចា៎គឺມັນសោកស្ដាយក្រោយទេចា៎បើទោះបីជាថ្ងៃមុខមាននឿងអ្វីកើតឡើងបងអាចនៅកំដរអូនរហូតមួយជីវិតឬអត់សំខាន់បងបានធ្វើល្អបំផុតហើយថ្ងៃទី4ខែ9 2022 ចាតាមរយៈនេះអ្នកគមត្របានលើកសរសើររបស់អតីតតាចាតារាសម្ដែងដេនីខ្វាន់ផងដែរថាពិតជាសរសើរសំនៀងបងស្រីណាស់ដែលបានប្តីល្អហើយចេះចូលចិត្តបែបនេះគេមិនឃើញដេនីខ្វាន់ឆ្លើយតបបែបនេះទេតែប្តីរបស់នាងចឹកលេងបានធ្វើការអរគុណចំពោះអ្នកសរសើរ ចាសប្រិយមិត្តដែលស្ដាប់ជាទីគោរពនិងជាទីមេត្រីសម្រាប់អតីតបតព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយក្រោយទៀតចាសសូមអរគុណសូមគោរពលា